ក្មេងៗទៅរៀនលែងរអ៊ូរឿងធូលីហើយចូលភ្នែកអ្នកដំណើរនិងប្រជាពលរដ្ឋក៏ចាប់ផ្ដើមញញឹមសប្បាយចិត្តបន្ទាប់ពីកំណត់ផ្លូវជាតិលេខ 2ដែលរងការខូចខាតយ៉ាងខ្លាំងនោះត្រូវបានជួសជុលឡើងវិញ ស្លាកក្រែនវីយូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នកដោយអនុវត្តតាមការណែនាំរបស់លោកខួងស្រេងអភិបាលរាជធានីភ្នំពេញបានចាត់ឲ្យមន្ត្រីសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញធ្វើការជួសជុលទង្ហុកនិងសម្បុកមន់ធំៗនិងអ៊ុតកៅស៊ូលើកំណត់ផ្លូវជាតិលេខ 2ឡើងវិញដោយចាប់ពីរង្វង់មូលព្រះនរាយព្រំប្រទល់ក្រុងតាខ្មៅខេត្តកណ្ដាលក្នុងសង្កាត់ចក្រអង្រែក្រោមខណ្ឌមានជ័យដល់គូស្ពានក្បាលថ្នល់ក្នុ
ឆ្នាំ 2022 ក្រុមការងារមន្ទីរសាធារណការនៅដឹកជញ្ជូនរាជធានីភ្នំពេញបានអ៊ុតកៅស៊ូថ្នល់ចំហៀងខាងកើតចាប់ពីព្រំបន្ទូលក្រុងតាខ្មៅមកទល់វត្តចាក់អង្រែក្រោមហើយ Oh, the Grammy School I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រែងវិយូសាលារៀនត្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់ 30% ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី 26 ខែ 4 ឆ្នាំ 2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានច
ប់070438439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078438439សូមអរគុណ។